នេះឥឡូវយើងចាប់ដើមស្រោះឆ្អឹងគោសិន ឥឡូវនេះយើងចាប់ដើមអាំងខ្ទឹមនឹងទេ ឥឡូវនេះយើងដាក់បន្លែចូល បន្តមកទៀតយើងដាក់ស្ករក្រហមចូល បន្ទាប់មកទៀតយើងដាក់អំបិលនិងម្សៅស៊ុបចូល បន្ទាប់មកទៀតយើងដាក់ទឹកត្រីចូល ឥឡូវនេះស៊ុបរបស់យើងបានឆ្អិនហើយឥឡូវយើងចាប់ផ្ដើមដួសនេះយើងដាក់បន្លែគ្រាប់ខាងក្រោមអញ្ចឹងណាក្លិននឹងឈ្ងុយហ្មងឆ្អឹងស៊ុបចំណងគួរចង់ញ៉ាំមែនតើហ្មង
ឥឡូវស៊ុបយើងបានរួចរាល់ហើយខ្លួននឹងឈ្ងុយឥឡូវយើងចាប់ដើមភ្លក់